សមាជិកអាស៊ានបន្តគាំទ្រសម្តេចតេជោហ៊ុនសែនជាប់ឆ្នោតដឹកនាំជានាយករដ្ឋមន្ត្រីបន្តទៀត កាលពីថ្ងៃទី11ខែកញ្ញាឆ្នាំ2013ម្សិលមិញនេះគេសង្កេតឃើញថាថ្នាក់ដឹកនាំសមាជិកអាស៊ានចំនួន2ទៀតបានសម្ដែងនូវការស្វាគមន៍ចំពោះសម្ដេចតេជោហ៊ុនសែនដឹកនាំជានាយករដ្ឋមន្ត្រីបន្តទៀតហើយពួកគេបានសន្យានឹងបដិញ្ញាបន្តពង្រឹងនូវកិច្ចសហប្រតិបត្តិការឲ្យកាន់តែល្អប្រសើរបន្ថែមទៀតជាមួយនឹងប្រទេសកម្ពុជាបើយោងទៅតាមកាសែត The ប្រធាននៃសមាជិកអាស៊ានបានសម្ដែងនូវការស្វាគមន៍និងអបអរចំពោះសម្ដេចតេជោហ៊ុនសែនដែលទទួលបានជោគជ័យនៅក្នុងការបោះឆ្នោតនីតិកាលទី5នេះហើយចំពោះជោគជ័យដ៏ត្រចះត្រចង់នេះគឺសម្ដេចស៊ុលតង់បានសន្យាថានឹងបន្តពង្រឹងនូវកិច្ចសហការជាមួយគ្នាឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀត កាសែតដដែលបានចុះផ្សាយបន្តទៀតថាព្រះចៅស៊ុលតង់បានជូនពរសម្ដេចតេជោហ៊ុនសែនឲ្យទទួលជោគជ័យគ្រប់ភារកិច្ចនិងទន្ទឹងរង់ចាំដើម្បីបន្តឱកាសការងារជាច្រើនជាមួយគ្នានៅពេលខាងមុខដើម្បីជំរុញជំហរមិត្តភាពជាយូរអង្វែងរួមទាំងទំនាក់ទំនងដ៏មានតម្លៃរវាងប្រទេសទាំងពីរផងដែរជាមួយនឹងភាពជ័យ ចាគឺជាមួយនឹងភាពជោគជ័យចំពោះការបន្តដឹកនាំជានាយករដ្ឋមន្ត្រីរបស់សម្ដេចហ៊ុនសែននេះដែរនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីឯកឧត្តមដាតុកស្រីមូតណាជីបក៏បានសម្ដែងនៅសេចក្តីត្រេកអរនិងអបអរសាទរចំពោះសម្ដេចតេជោផងដែរដែលឯកឧត្តមនាយករដ្ឋមន្ត្រីបានលើកឡើងថាប្រទេសម៉ាឡេស៊ីនឹងបន្តកិច្ចសហប្រតិបត្តិការជាមួយនឹងកម្ពុជាឲ្យកាន់តែខ្លាំងក្លាបន្ថែមទៀតដើម្បីប្រជាជននិងប្រទេសទាំងពីរ ហើយមិនតែប៉ុណ្ណោះគឺឯកឧត្តមក៏បានកោតសរសើរថាការបោះឆ្នោតនៅប្រទេសកម្ពុជានាពេលកន្លងមកប្រកបទៅដោយលទ្ធិប្រជាធិបតេយ្យហើយនេះគឺបយោងទៅតាមលិខិតដដែលដែលនាយករដ្ឋមន្ត្រីនៃប្រទេសម៉ាឡេស៊ីផ្ញើជូនសម្ដេចតេជោហ៊ុនសែនហើយបានប្រកាសដោយក្រសួងការបរទេសកម្ពុជានោះលិខិតដដែលបានបញ្ជាក់ថា ខ្ញុំមានជំនឿយ៉ាងមុតមាំថាការរៀបចំការបោះឆ្នោតប្រកបដោយជោគជ្យនិងការជ្រើសតាំងជានាយករដ្ឋមន្ត្រីរបស់ចាគឺជ្រើសតាំងសម្ដេចជានាយករដ្ឋមន្ត្រីបានឆ្លុះបញ្ចាំងពីភាពខ្លាំងនៃស្ថាប័នលទ្ធិប្រជាធិបតេយ្យដែលបានចាក់ឫសគល់យ៉ាងជ្រាលជ្រៅនៅកម្ពុជានិងការជឿជាក់របស់ប្រទេស ក៏ដូចជាប្រជាជនចំពោះសម្ដេចដើម្បីដឹកនាំព្រះរាជាណាចក្រកម្ពុជាចំណុចនេះគឺជាការដកស្រង់សម្ដីចាត់របស់នាយករដ្ឋមន្ត្រីរបស់ប្រទេសម៉ាឡេស៊ីហើយនៅក្នុងនោះដែរគឺនាយករដ្ឋមន្ត្រីរបស់ប្រទេសម៉ាឡេស៊ីក៏បានធានាចំពោះសម្ដេចតេជោហ៊ុនសែនថាម៉ាឡេស៊ីនឹងបដិញ្ញាពង្រឹងនូវទំនាក់ទំនងដ៏កក់ក្ដៅនិងខ្លាំងក្លាដែលមានស្រាប់ជាមួយនឹងព្រះរាជាណាចក្រកម្ពុជាដើម្បីផលប្រយោជន៍ទៅវិញទៅម
ការបោះឆ្នោតដែលហៅកថាគោជបកាលពីថ្ងៃទី8ខែកញ្ញាឆ្នាំ2013កន្លងទៅនេះបានបង្ហាញថា គណៈបកប្រជាជនកម្ពុជានៅតែឈ្នះការបោះឆ្នោតជាតិកាលពីថ្ងៃ25កក្ដាហើយនឹងបន្តដឹកនាំរាជរដ្ឋាភិបាលកម្ពុជានេះទីការទី5សម្រាប់រយៈពេល5ឆ្នាំបន្តទៅទៀតដដែលបើទោះបីជាមានការជំទាស់ពីគណៈបកប្រឆាំងក៏ដោយនោះហើយបើយោងទៅតាមលទ្ធផលដែលបានប្រកាសដោយគយជបបានបង្ហាញថាគណៈបកប្រជាជនកម្ពុជាដែលដឹកនាំ នាយករដ្ឋមន្ត្រីដោយសម្ដេចតេជោហ៊ុនសែនបានទទួល65អាសនៈឈ្នះគណៈបកសង្គ្រោះជាតិរហូតដល់ទៅ13អាសនៈដែលគណៈបកសង្គ្រោះជាតិគឺទទួលបានតែ 55ហើយប្រទេសដែលទទួលស្គាល់នឹងអបអរសាទរនិងសម្ដែងនឹងការស្វាគមន៍ចំពោះការបោះឆ្នោតកន្លងទៅនេះគឺមានដូចជាសហរដ្ឋអាមេរិកសហភាពអឺរ៉ុបអង្គការសហប្រជាជាតិជប៉ុនចិនកូរ៉េថៃហុងគីបង់ក្លាដេសអង្គការសន្និសីទអន្តរជាតិនៃគណៈបកនយោបាយអាស៊ីអង្គការចលនាប្រជាធិបតេយ្យនិយមកណ្ដាលអន្តរជាតិអាស៊ីប៉ាស៊ីហ្វិកហើយនិងបណ្ដាតំបន់ប្រទេសនៅក្នុងតំបន់អាស៊ីជាច្រើនទៀតក៏បានធ្វើការអបអរសាទរនិងអបអរសាទរន
ជាលទ្ធផលមួយដែលបង្ហាញថាសម្តេចតេជោហ៊ុនសែនគឺជានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាសម្រាប់នីតិកាលទី5នេះបន្តទៀតចា៎